ជំរាបសួរថ្ងៃនេះខ្ញុំនាំបងប្អូនមកធ្វើជ្រក់ផ្ដាំស្រែទាំងអស់គ្នាដោយបងប្អូនសាប់ឲ្យយើងមានជាស្ករត្នោតជីស្លឹកវែងដូចជាណាក្រូចឆ្មានិងម្ទេសខ្ចីម្ទេសទុំខ្ទឹមសប៊ីចេងនិងស្ករសបន្តិចនិងទឹកត្រីមកយកដាក់អំបិលនំទឹកដើម្បីត្រាំផ្ដាំទុករយៈពេល5នាទីទឹកមកដាក់ខ្ទះឲ្យចូលស្ករត្នោតនេះឲ្យឡើងចរក្របន្តិចទឹកមកចាក់ទឹកត្រីចូលក្រូចឆ្មានិងម្ទេសខ្ចីចូល3 ម៉ោងហើយបងប្អូនអាចពិសាបានអាចដាក់ក្នុងទូទឹកកកក៏បានអរគុណបងប្អូនដែលបានតាមដានវីដេអូនេះពីដើមរហូតដល់ចប់